ូនចាស់គ្រាប់ស្អីនោះសំដាយអាយតបបាននិយាយស្អីពួកអាយសំដាយយេគាត់ឲ្យលើកដៃសំពះចឹងគាត់ថាអាយសំដាយបាទព្រៃមិត្តដូចជាពេកដល់ហ្នឹងណាស្អីក៏សំដាយស្អីក៏សំដាយដល់លើកស្អីនោះហោកបាក់ស្លាបចូលភ្លាមនឹងអរគុណច្រើនណាស់ព្រៃមិត្តរបស់យើងអញ្ចឹងគឺសម្រាប់កម្មវិធីព្រឹកព្រលឹមឡើងហ្នឹងថ្ងៃនេះគឺជួបសូឡាហើយនឹងខាងកញ្ញាពើកោះកបីបាទនឹងឯធីមការងាររបស់យើងទៅជែកព្រៃមិត្តរបស់យើងអូយពេលជិះម៉ូតូមកជិះដល់ស្ពៃអាពេលសំដាយឡើងសំឥឡូវអាពេលឈប់តាមស្តុកអាពេលបុកគ្នាអត់ទេព្រឹកមិញឃើញបងមួយគាត់ពាក់ស្រោមដៃនិយាយមែនគាត់នៅគាត់ឈប់ម៉ូតូភ្លាមគាត់ប្រញាប់ទាញដៃគាត់ដាក់ជក់កប៉ៅឯកលងាគាត់អីចេះដៃម៉ូតូនោះណាគេអ្នកអ្នកកាន់ចកូតម៉ូតូបងស្រីគាត់អ្នកជីតែគាត់ពាក់ស្រោមដៃគាត់លងាអត់ទេគាត់លងាមែនតើណាវាដូចលងាមែនតើហ្មងណាលងាប្រិមិត្តរបស់យើងណាការសិតព្រលឹមឡើងជាពិសេសអ្នកដែលគាត់ជីម៉ូតូជាអីហ្នឹងអានេះគួរតែពាក់ស្រោមដៃពាក់ស្រោមជើងទៅបាទបាទចូលមនុស្សឥឡូវនេះណាមលងាចង់និយាយក៏ពិតអត់ទេស្រួលទេបើសិនជាសង្សារឬក៏ប្រិយប្រពន្ធឆ្លូគ្នាអីចឹងព្រលឹមឡើងយើងនាំគ្នាដប់ដល់ក៏ត្រូវគ្នាវិញក៏បញ្ញាចាអោមិនដាច់ទេតែមកឆ្លូគ្នាឆ្លូគ្នាអ្នកខ្លះរឹងសុកចិត្តញុកដៃចូលខោចូលកប៉ៅចូលអីផ្សេងផ្សេងតែនិយាយមែនអរិទ្ធិលើមតោគប់ហ្នឹងឯងមានសឡាហ្នឹងឯងគេពេលវិញញ័រពេកញុកដៃយកដៃទៅអោបអ្នកណាម្នាក់អត់កក់ក្តៅស្មើយកដៃញុកខោឬក៏ញុកចូលក្នុងអាវខ្លួនឯងអត់ស្មើទេតែកន្លែងកក់ក្តៅវិញចាកក់ក្តៅងុំនឹងងងបាទតោះដកដៃវិញស្អុយអូបាយស្អីគេនេះបាទនៅក្នុងកប៉ាល់ហ្នឹងឯងសាឡាហ្នឹងឯងហ្នឹងឯងប្រិមិត្តរបស់យើងនេះបងសមុទ្រកាកាគាត់ថារងាញាស់រឹងអស់ហើយសាឡាមានរងាញាស់ហើយរឹងទៀតហ៎បាទហ្នឹងរួញទៀតបងតែកញ្ញល់អើយគឺក៏ដឹងវិញសិពើតែគេវាស់ពីមុនដូចជាប្រហែលទឹកឯងដូច3ទឹកអីចឹងណាដល់ពេលខែរងាបានតាពាក់កណ្ដាលកន្លះហ្នឹងឯងបាទហើយមានសារ៉ារងាអូនជិះមកតាមផ្លូវបាទលងាតែដូចមិនស្អាតអីមើលទៅគេថាអ្នកស្គមហ្នឹងឯងសំដែងទៅសូឡាគេថាអ្នកស្គមស្គមចាញ់លងាថាសារ៉ាដូចមិនស្អាតអីបាទគេថាអ្នកស្គមស្គមចាញ់លងាអ្នកម៉ាប់ម៉ាប់អត់ស្អាតចាញ់លងាប៉ុន្តែឥឡូវនេះវាអត់មានអញ្ចឹងទេគេគឺអញ្ចឹងតែម្ដងហ្នឹងហើយមិនថាម៉ាប់មិនថាស្គមគេលងាឡើងរួញដែរហ្នឹងអូឡើងរួញរួញអីគេរួញខ្លួនអូរួញខ្លួនណាបាទហើយចុះបងរមៃលងាទេអូនចាលងាទេលងាចាំគេទៅចេះឥឡូវសុំសួរបងរមៃតិចអូថតថាពេលមានប្តីហើយថតថាលងាខ្លះប្រាប់ប្តីថាមិនទៅអើយលងាណាអត់ទេយើងហៅបងហៅប្តីនិយាយមកប្តីថាម៉េចនិយាយមកប្តីថាម៉េចកែប្រាប់ប្តីថាម៉េចនិយាយធម្មតាពេលដែលណៃមានប្តីណៃនិយាយមកប្តីថាម៉េចតែគេនិយាយថាចេះពេលមានប្តីប្តីមិនសឹកសឹកអាយទេណៃមួយមួយចាំឥឡូវថតថាមានអូថតថាលងាយើងប្រាប់ប្តីថាម៉េចណាឈប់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 ផងដាក់សិនចាបើងាប់តាមទៅប្តីដាក់ខ្សោងាប់បាត់ទៀតប្តីបីខំប្រពន្ធកើតអីចាំមកលេងទៅប្រាប់ប្រាប់ប្តីថាវិញអូយមកសំឡាញ់លងាប្រាប់មើលអូយបងលងាអូយនិយាយលងលះលងាចឹងឯងបងអូននិយាយលងាអីលះទៅអាថៃគាត់ពេលទៅប្រាប់ប្តីថាអូយបងលងាណាបងមិនស្អីគេចុះប្តីគេគេដេសាតែមេកដាក់អើយលងាពេកដេសាតែមេលងាពេកអូមេលងាពេកហើយដាជួបប្តីគឺប្រាប់ប្តីចាំបងអត់ដាពេកពេលប្តីដាក់គាត់មកប្រាប់ចាំបងត្រូវគេចាបុគ្គលចាសួរប្តីវាយគាត់ទៀតអូប្តីបុគ្គលចឹងហ្នឹងអីគេប្តីបុគ្គលអូប្តីបុគ្គលប្តីបុគ្គលចាសាឡាអាមកឃ្លៀននេះបើសិនខ្ញុំខ្ញុំឈឺណាសាឡាចាអានេះបាននេះថាប្អូននេះគឺកំពុងតែចាក់សាឡាតែមានឈឺបញ្ញាយកតែប្តីគេបាទថ្ងៃបងនិយាយមួយណាមិនដឹងនិយាយមួយខ្ញុំគ្មានខ្វល់ទេហើយនៅវិធីការនេះមកឆ្កាហើយណាបាទនៅមិនដឹងអានេះជាប់ឆ្កាឆ្កាទាំងព្រលឹមខ្ញុំមកងាយតែម្ដងមានមុខឆ្កាយកអាមិនពាក់តិចហើយសាឡាគេថាសាឡាមិនសមឡើយតែនិយាយពាក្យឆ្កាឆ្កាខ្ញុំឆ្កាធម្មតាបើឆ្កាបើឆ្ការបៀបសោះឆ្កាទៅគ្រប់ហើយបាយមុខតិចតែឥឡូវគេគាត់ត្រូវតែពុំមិនដឹងចឹងនិយាយថាគាត់ឌឺពេលគេចូលចិត្តមើលកម្មវិធីគាត់ព្រលឹមឡើងពេលនិយាយឌឺអីចឹងហ្នឹងណាបាទហ្នឹងហើយឌឺតើជាឆ្កាបាទចុះឆ្កាមានឌឺឆ្កាកាន់ថាឲ្យកាន់ប៉ាន់ប្រុសគាត់ថាឆ្កាបេះបេះឆ្កាកាន់ឲ្យកាន់អានេះរុកមែនតើអីអត់មានញ៉ាំទេអាមួយក្រហមនៅសាឡាអើអង្គើញមកដល់លើទៅអូអើចាហាញ់ចាអានេះខ្ទើយមុខឆ្កាឲ្យជួមទៀតបាទ
ដែរងាយលងាមែនប្រិមិត្តរបស់យើងមិនថាទៅឆ្កាយមិនថាស្អីទេលងាលងាគប់តែគ្នានឹងឯងនេះប្រិមិត្តរបស់យើងក៏ប្រាប់ថាបើលងាទៅដាប់ភួយទៅកុំល្អូថ្លង់ណាបាទដែរងាយវាមិនចាចាំនិយាយថាចែកខ្ញុំឈប់សិនអត់ទេប្រិមិត្តសោះថាទៅសឡាយសិបើចាតែវាជ្រុលពេកដែរណាបងណាបាយចុះខមមិនហ្នឹងភេទរបស់អាចារ្យអេបងបើបងថ្លង់មកកុំមើលបងណាគាត់មានថ្លង់នេះណាគាត់ថាបើលងាទៅដាប់ភួយទៅចាំមកណាមកពីនឹងមកពីណាអានេះអរគុណមកដល់យើងសុំអរគុណមកចောက်កម្មវិធីសិនបងងារណាដល់ណាឃើញប្តីបោលងារនេះសួរប្តីវាយគាត់ទៀតស្មាត់បោចូលបងហេហេបងហេអស់សម្លាយសម្លាយទៀតហើយចានឹងអរគុណសម្លាយសម្លាយនេះបាទតោះមកលើសម្លាយថ្ងៃសម្បីតែប្រៀងគូនមិនទីដល់ទាំងហើយមិនទីគេថាសម្លាយទៀតនឹងតោះមកលើអរគុណចောက်កម្មវិធីសិនតែសូមអរគុណតាកាន់មកណាត់រឿងមិនតន់រួចខ្លួនផងចាអរគុណច្រើននៅពីកម្មវិធីសូមអរគុណទៅកាន់ម្ចាស់អបឋមអរគុណទៅកាន់កុងហ្វឡុងប្រខាទ្រុស័ព្ទដែរដែលឈៀងអរគុណទៅកាន់កុងហ្វឡុងប្រខាទ្រុស័ព្ទដែរដែលឈៀងមកគេក្នុងប្រទេសកម្ពុជាជាប្រភេទខ្សែឆ្នាំងសាក់ដុំ Power Band ដែលល្អព្រោះមួយដឹងមួយឲ្យតម្លៃជាពិសេសគឺតម្លៃសមរម្យតាមម្ដងកុងហ្វឡុងគេបើកសាខាថ្មីនៅខាងខេត្តបាត់ដំបងចូលកុំភ្លេចជួយគ្រប់គ្រងផងហើយនៅរតនគិរីនេះគឺទីតាំងមកគេធំធំខ្លាំងមែនតើតាមម្ដងកុំភ្លេចណាតេតតទៅកាន់កុងហ្វឡុង0675775075ណាអរគុណជាបន្តទៅកាន់ចំសាស្ត្រតដកោហ្វ្រង់បេបេជាប្រភេទសាស្ត្រតដកោល្អលេខ1សម្រាប់សុខភាពកូនកូនរបស់លោកអ្នកផលិតផលដែលនាំចូលមកពីខាងប្រទេសបារាំងក្នុងឱកាសពិសេសនេះគឺលោកអ្នកដែលគាត់ទិញហ្វ្រង់បេបេពីកេសថែមជូននៅតដកោទឹកស្រីរៀងជំនោះម៉ាលីតចំនួន10ចាស់ហើយនឹងប្រតិទិនឆ្នាំ2020ចំនួន1ដុំផងដែរជាពិសេសគឺទិញពីកេសចុះ 3% តាក់ទងទៅកាន់ហ្វ្រង់បេបេ012809721ខ្ញុំអរគុណតាមផ្លែរកតអាដោណាអរគុណជាបន្តទៅកាន់ដេឡូមហា9ទិញដេឡូបានដេឡូហើយថែមជូនទូតកោមួយគ្រឿងឬមួយក៏ទូរទស្សន៍មួយគ្រឿងទៀតសម្រាប់លោកអ្នកដែលគាត់ធ្វើការបង់រំលោះ 20% និង 40% មុនតាក់ទងទៅកាន់ដេឡូមហា9 081996999ណាអរគុណជាបន្តទៅកាន់ចាស់តជាប្រភេទថ្នាំនៅផ្ទះដែលល្អលេខ1សម្រាប់គេអថារបស់លោកអ្នកតែម្ដងស្ទមត្រូវបានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងច្បាស់លាស់ពីឡាបូយ៉ាងត្រឹមត្រូវពីខាងប្រទេសថៃតាក់ទងទៅកាន់ស្ទម092 800 283 092 800 283អរគុណបន្តទៅកាន់មន្ទីរពេទ្យចរិយភ្នំពេញមានវិជ្ជាបណ្ឌិតជំនាញការវៀតណាមមកពីខាងមន្ទីរពេទ្យចរិយទីក្រុងហូជីមិញសហការជាមួយនឹងខាងវិជ្ជាបណ្ឌិតមន្ទីរពេទ្យចរិយភ្នំពេញធ្វើការពិនិត្យពីព្យាបាលនិងផ្ដល់ការប្រឹក្សាដោយផ្ទាល់ដែលមានទទួលព្យាបាលផ្នែកពិគ្រោះជំងឺទូទៅផ្នែកគឺប្រព័ន្ធប្រសាទចាប់ផ្នែករំលាយអាហារថ្នាំកាពេពវៀនសក្កលបន្ទំផ្នែកវះកាត់អវយវៈសាស្ត្រតកតនតកាមន្ទីរពេទ្យចរិយភ្នំពេញ071 8567777 អរគុណជាបន្តតកាវិជាស្ថានរដ្ឋបាលនៅគណនី Alpha ចាក់គេផ្ដល់ជូន laptop ថ្មីមួយគ្រឿងសម្រាប់សិស្សដែលគាត់បង់ថ្លៃសិក្សាមួយឆ្នាំដំបូងផ្នែកចាក់គណនីធនាគារសវនកម្មនិងគ្រប់គ្រងពាណិជ្ជកម្មតកតនតកាវិជាស្ថាន Alpha ដើម្បីសួរព័ត៌មានបន្ថែម012 987 006អរគុណបន្តតកា Medphone ចាប់ដោបញ្ចូលលុយចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី31ខែធ្នូនឹងទទួលបានឱកាសឈ្នះរង្វាន់ប្រចាំខែដូចជាទូរស័ព្ទ iPhonePro ចាទូរទស្សន៍ LG Smart TV ទូរទស្សន៍ Samsung និងរង្វាន់ធំមហាសច្ចាគឺរថយន្ត Toyota Hilux Revo Premium បាទ Toyota Hilux Revo Premium សេរីឆ្នាំ2020ប្រហែលតាក់ទងទៅកាន់ Medphone 1777 Medphone កាន់តែជិតស្និទ្ធនិងអរគុណបន្តទៅកាន់ Mojula បាទអរគុណទៅដល់ខាង Mojula ណាឆ្នាំប្រថ្មនិយមចូលពីខាងប្រទេសថៃបាទសម្រាប់លោកអ្នកដែលគាត់មានបញ្ហាមាត់ថ្មិញណាបាទអាចថាស្រីថ្មិញឈាមតាមចាញ់ថ្មិញរាក់ស៊ីថ្មិញបាទខ្លួនមាត់នឹងធ្វើឲ្យថ្មិញសោតាមបែបធម្មជាតិវិធីប្រើគឺយើងប្រើតែប៉ុនក្រពោតប៉ុណ្ណោះលេខទូរស័ព្ទគឺ0708550 បាទនឹងបន្តទៀតបាទហើយណាវិធីកណាបាទទីកោបាទអរគុណតោះមកឥឡូវបន្តទៀតណានឹងបាទតោះអស់នៅបាទនៅជ្រុំមួយសាឡាហោនឹងហ្នឹងហើយអស់ហើយណាបាទនឹងហ្នឹងប្រិមិត្តរបស់យើងថាយើងទៅលងាប៉ុណ្ណឹងថៃលងាជាងយើងទៀតណាបាទហើយប្រិមិត្តកុំគិតតែខ្លួនឯងអណិតដល់សាទផងជាពិសេសអឺសូម្បីតែឆ្កែក៏គ្នាលងាដែរអត់ទេមកនៅស្រុកស្រែអត់ទេមានជីវិតលងាទាំងអស់ហ្នឹងសោះអ្នកខ្លះគាត់ដាក់ភួយដាក់អីឲ្យឆ្កែស្រាប់ទៀតណាបាទពួកវាលងាពេកនេះឃើញរូបភាពនេះឃើញដឹងនៅប្រទេសណាឆ្កែលងាឡើងញ័រមកអូយហើយលោកនៅសាឡាមកអូយហើយចំណងឡើងរិចដូចគ្នាទៀតតែញោមអាចងោមគ្នាលងាណាគ្នាលងាឡើងងោមមកឲ្យទៅត្រើតហ្មងគ្នាលងាពេកមិនមែនលងាធម្មតាទេប្រិមិត្តយើងចឹងតែសัตว์តែសัตว์ក៏លងាដែរអូជីវិតដូចតែគ្នាហ្នឹងបាទចឹងអ្នកខ្លះគឺគាត់អត់រវល់ទេលីគាត់អត់រវល់សัตว์ឆ្កែរវល់សัตว์អីលីអត់ដាក់ភួយអត់ដាក់អីឲ្យគ្នាទៅដប់បាទ
នឹងហើយហើយបើនៅស្អីគេនៅប្រទេសថៃសាមញ្ញរូបភាពនឹងគឺជាសេះច្រើននៅអីគេនៅក្នុងនគរបឋមបាទចុះនិយាយថាគោនឹងគាត់ដាក់សើភួយឲ្យទៅដប់មកហើយតែងតង់ឲ្យដេកទៀតលងាវាលងាពេកចុះនៅថៃលងាខ្លាំងណាចង់និយាយថាអញ្ចេះមិនថានៅថៃមិនថានៅខ្មែរបើសិនជាយើងឆ្លាញ់សត្វណាចាដូចបងបងបងអីថ្ងៃមុននេះតារាដែរនេះគាត់មិនធ្វើបុណ្យសពឲ្យសត្វមកគាត់ចង់និយាយថាគាត់បានចាត់ទុកសត្វនឹងគឺជាសាច់ញាតិរបស់គាត់ហ្មងហ៎ចាំមកគាត់លងាគេក៏លងាហ្នឹងហើយសត្វជាជីវិតអរអំពូមិញរបស់យើងនៅស្រុកសែចកាអូគាត់មានគោមានអីហ៎គោរបស់គាត់សត្វដាក់មុងឲ្យទៀតម៉ាក់ខ្ញុំម៉ាក់ខ្ញុំពេលអញ្ចឹងជ្រូកក៏ចង់មុងឲ្យជ្រូកដែរហើយដាក់ធុំមុងដាក់អីដោយដូចយើងធម្មតាអញ្ចឹងបាទអានេះគោនៅខាងខេតតែថៃលងាជាងយើងណាចាថៃចុះត្រជាក់ជាងយើងខ្លាំងមែនតើហ្មងនេះគោគាត់សំសួននេះគាត់ទីងតោហើយទៀតចឹងនិយាយថាគោនេះគាត់ទីងតោហើយនេះគាត់បើជីកមនុស្សទៀតនោះគោឲ្យមនុស្សដៃមួយគ្នាតាភួយទៀតនោះមួយគ្នាតានេះដៃមនុស្សហើយក្រោយគោអត់ឲ្យដាក់រូបមួយទៀតនេះនេះដៃមនុស្សនោះដៃមនុស្សហើយគោកូនគោតាហ្នឹងហើយលងាពេកចុះចា៎ឯដេកចិត្តគោកក់ក្តៅចា៎និយាយថាអញ្ចឹងមិញសាលានិយាយថាអញ្ចឹងបែរខ្លះគ្រាន់បើជាមនុស្សទៀតពួកឯមនុស្សខ្លាំងដូចសាលាអញ្ចឹងគឺគេមិនយកចិត្តទុកដាក់ទេមែនបាត់ហើយគ្មានប្រកាសរទៀតចា៎បើឆ្កែវិញបាត់តែ1ម៉ោង2ម៉ោងគេប្រកាសរយហើយជូនសកុនទៀតមានឃើញជីជីហ៎មានឃើញលីងលីងហ៎ចាំសាលាបាត់មួយជីវិតក៏គេគ្មានរកដែរចាំថាខ្ញុំអត់ទៅឆ្កែចា៎បាទនឹងមានចាំមែនទៅសាលាបាត់មួយខែហោះទៅស៊ុយទៅណាណាមិនពីណាស៊ូទេមិនណាស៊ូទេតែប្រវត្តិគំស៊ូមែនមៃមែនមែនតាបងអឺនឹងងាយអរគុណចឹងថែទាំសុខភាពផងព្រមិត្តណាប្រដាំផ្ញើណាពួកដែលយើងយកមកនិយាយព្រលឹមឡើងនេះពួកដែលសារថាអាកាសិតគឺកំពុងតែចុះតិចខ្លាំងរហូតដល់ថ្ងៃទី9ហ្នឹងចានេះពីខាងមកអានីអានី PS បងនៅខ្មែររងាអីប៉ុណ្ណឹងនៅកូរ៉េលែងនិយាយឲ្យបងអូននៅកូរ៉េដូចជាអូខេខេយ៉ូបាទអីគេអូខេខេយ៉ូអប៉ែនេះហ៎រីជបងអីគេរីជបងអីគេប៉ែអប៉ែនៅខាងនៅកំពង់ចាមមកប៉ែហ្នឹងអូអូស្គាល់ហើយតែញ៉ាំស្គាល់ឈ្មោះគាត់ទេលងាខ្លាំងនៅកូរ៉េកកចង់និយាយថាចាប់ផ្ដើមកកអីនោះចាប់ផ្ដើមកកចាប់ផ្ដើមលងាខ្លាំងមែនតើតែម្ដងណាប្រិមិត្តរបស់យើងបាទចឹងថែទាំសុខភាពណោះបាទហ្នឹងហើយអូដូចតែមានស្លាប់ម្នាក់ទៀតទេនៅកូរ៉េមានស្លាប់ម្នាក់ទៀតឃើញមិនសមមិញគេផុសបដាបាទកាំងបដងនៅខាងណាទីមិនសមមិញអ្នកស្លាប់ម្នាក់ទៀតទេមិនសមមិញហ្នឹងណាប្រិមិត្តរបស់យើងដូចជាគាត់អ្នកស្រុកអ្នកខាងខេត្តពោធិ៍សាត់មកតាមមនុស្សបានមើលពំមានហ្នឹងដែរមិនសមមិញអ្នកស្លាប់អញ្ចឹងមានន័យថាយើងស្លាប់ពីរនាក់ឲ្យប្រិមិត្តរបស់យើងគាត់តាមរយៈពេលនឹងឯអាកាសធាតុហ្នឹងគឺស្លាប់ម្សិលមិញហ្នឹងគឺដែលទើបតែស្លាប់ដូចជាមិនទាន់បានមួយខែស្រួលគឺបងប្រុសនៅខាងខេត្តកំពង់ចាមចា៎បាទហ្នឹងឯនៅខាងខេត្តកំពង់ចាមអញ្ចឹងម្សិលមិញនៅខាងពោធិ៍អឹមធម្មតាកាលាខែផងនេះថ្មីៗដែរម្សិលមិញនេះអត់ដឹងថាគាត់ឈ្មោះអីគេប្រិមិត្តរបស់យើងហើយឃើញមានខាងបងៗនៃគាត់នៅខាងកូរ៉េហ្នឹងគឺគាត់មានការแชร์អីច្រើនមែនតើណាសម្រាប់ជីវិតបងបងពលករពលករនេះដែលគាត់បដូរជីវិតនិយាយទៅដូចបដូរជីវិតទៅធ្វើការនៅខាងប្រទេសគេជាពិសេសនៅខាងប្រទេសកូរ៉េដែរនិយាយទៅអ្នកដែលទ្រាំតែធ្វើការបាននៅប្រទេសកូរ៉េប្របាក់ណាងាយទេតែតស៊ូរៀនឡើងមួយឆ្នាំចាតែហ្មងអ្នកខ្លះចង់ឲ្យចែកសាលាពេលយើងរៀនហើយហើយប្រឡងហើយហ្មងចាំដល់ធ្លាក់ឈ្មោះអ្នកខ្លះច្នៃពេលមួយឆ្នាំជាងទៅ2ឆ្នាំអីទៅ2ឆ្នាំមកហើយទៅពិនិត្យកាយសម្បត្តិនៅពិនិត្យអីទៀតទ្រាំតែគាត់បានទៅនិយាយទៅលះបង់ប្រិមិត្តមានរូបភាពច្រើនណាស់ដោយរូបភាពខ្លះដល់ថ្នាក់ទាញផ្ដាច់ពីកូនយំមកគេកំសត់មែនតើចង់និយាយថានេះដើម្បីលុយដើម្បីជីវភាពគ្រួសារអញ្ចឹងហើយប្រពន្ធអីជូនមករបៀបថាមកម្ដងហើយត្រូវទៅវិញប្រពន្ធជូនមកយំទាំងប្រពន្ធទាំងកូនទាំងប្ដីឲ្យរបៀបអញ្ចឹងណាបានអញ្ចឹងពេលខ្លះពុកម្ដាយឬក៏ក្រុមគ្រួសារពេលដែលកូនផ្ញើលុយផ្ញើអីមកនោះគួរតែព្យាយាមយកលុយនឹងធ្វើអីមួយដើម្បីឲ្យវាមានប្រយោជន៍ណាចាឲ្យវាចេញជាដុំកភួនណាវាអញ្ចេះគេលុយពេលកូនផ្ញើលុយមកឬមកក៏ពេលប្ដីផ្ញើលុយមកយើងចេះសំលុយនឹងយើងប្រកាសមុខរបងមួយបាទចាំមិនឲ្យប្ដីទៅធ្វើការនៅខាងក្រៅប្រទេសទៀតទេហ្នឹងហើយចាវាឆ្ងាយពីស្រុកពីខេត្តវាអត់មានសុភមង្គលក្នុងគ្រួសារពួកអីចង់និយាយចាប្ដីនៅផ្ទះប្រពន្ធនៅផ្សេងហើយកូននេះនៅតែជាមួយម្ដាយឪពុកនៅផ្សេងអីចឹងទៅចានេះប្រិមិត្តប្រាប់បងសមុទ្រការក៏ប្រាប់ថាឈ្មោះប៊ុនសួរអូឈ្មោះប៊ុនសួរនៅខាងខេត្តពោធិ៍សាត់នោះដែលគាត់សាប់ពីប្រិមិត្តធ្លាប់ចូលរួមចឹងនេះតែនៅកូរ៉េតិចខ្លាំងដល់ចឹងទៅបងប្អូនបើយើងដែលគាត់ទៅធ្វើការនៅប្រទេសកូរ៉េហ្នឹងគឺគាត់ចាប់ផ្ដើមបើកម៉ាស៊ីនកម្ដៅដល់ពេលបើកម៉ាស៊ីនកម្ដៅខ្លាំងទៅគាត់បិទទ្វារឡើងចិត្តចឹងណាដល់ចឹងទៅវាធ្វើឲ្យបរិមាណអុកស៊ីសែនហ្នឹងវាចាប់ផ្ដើមថយចុះនៅវាអាចធ្វើឲ្យគាត់កាំងបេះដូងអីចឹងទៅសុខភាពយើងខ្សោយផងអីផងឬក៏សុខភាពយើងខ្សោយផងអីចឹងណាចឹងសូមឲ្យខាងបងបងទាំងអស់នៅក្នុងប្រទេសកូរ៉េថែទាំសុខភាពបានល្អផងណាបើបានមើលពីការ live ពី page ABC នៅពួកគាត់អូភ័យអាចារ្យអេ
ព្រោះពួកគាត់ដែលទៅធ្វើការនៅខាងប្រទេសគេគឺសិទ្ធិអ្នកដែលមានគុណបុណ្យសម្រាប់ប្រទេសជាតិរបស់យើងណាមួយឆ្នាំមួយឆ្នាំគាត់រលួយចូលបានចូលជាតិបានច្រើនមែនតើណាចា៎នេះពីខាងបងអានី PS ហ្នឹងក៏បែរថាអ្នកស្រុកនៅពោធិ៍សាត់នៅស្រុកមួយគាត់ដែរហើយបងអរណាមចា៎នៅថៃតិចខ្លាំងណាស់ប្រលធ្លាក់ពេញអីខំអត់ទេនៅថៃតិចមែននៅថៃតិចខ្លាំងជាងយើងទៀតប្រលធ្លាក់ឡើងពេញទូតកោបងពលោកស្នេហ៍នឹងឯងមើលប្រុសស្រីមើលប្រុសបាននៅចិត្តចាប់ត្រេះតើហ្នឹងឯងអត់តែខ្ញុំឃើញគាត់អាប់ profile ការជាមួយប្រពន្ធគាត់នេះចាពីខាងបងអូតែប្រុសនិយាយទៅចាសាឡាខ្ញុំឃើញថ្ងៃសិលអីទៅវត្តក៏អញ្ចឹងហ៎ទៅថាអីចុះទៅវត្តធម្មតារឿងប្តីគេក៏នៅតែយកអូចៃឯងថាយកបាបក៏យកបាបចៃនឹងបនបោកដកគុណចៃទៅវាស្មើគ្នាអញ្ចឹងសាងបាបផងសាងបនផងបាទអត់ទេទៅវត្តល្អមែនតើប្រិមិត្តរបស់យើងពួកឥឡូវនិយាយទៅខ្ញុំព្យាយាមរាល់ថ្ងៃព្យាយាមខ្លួនឯងមួយថ្ងៃត្រូវតែស្ដាប់លោកគ្រូគុណសភាពឲ្យបានមកឃ្លីបអព្យាយាមនោះបានថាមិនស្ដាប់មិនព្យាយាមទេគឺចង់និយាយទៅរវល់មិនក្ដៅចេះរវល់មិនក្ដៅមិនព្យាយាមអីទោះបីជារវល់មិនក្ដៅគឺត្រូវតែស្ដាប់គាត់ត្រូវតែស្ដាប់លោកគ្រូគុណសភាពមានសន្និការបានមកឃ្លីបតែស្ដាប់ទៅល្អមែនតើព្រិមអីសាឡាញ់និយាយថាព្យាយាមដូចមានអារម្មណ៍ថាដូចពិបាកខ្លាំងនឹងអញ្ចឹងគ្នាសាងតបាព្រោះគ្នាមានដែរស្ដាប់អំពើល្អអញ្ចឹងណានិយាយទៅឥឡូវត្រូវស្ដាប់ជាងមកដូចទ្រលាប់ខ្លួនឯងបានហើយតាំងពីពេលស្ដាប់មកមានអារម្មណ៍ថាដូចឥឡូវអារម្មណ៍ល្អជាងមុនណាហើយផ្លូវចិត្តសាឡាញ់ទៅជិះម៉ូតូគឺនៅអារម្មណ៍ល្អណ້ອຍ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 អញ្ញាមលហោស្តុបទីអាភ្លើងក្រហមស្តុបទៅដល់អេបាទសាឡាគឺចាំតែអារម្មណ៍ល្អមែនព្រិមិត្តរបស់យើងហ្នឹងរងថ្ងៃសិលគឺនៅខាងវត្តកុលតឹងអត់ទេប្រាប់តិចហ្មងទៅណាហ្នឹងឯងអាចរើវត្តបើថឹងជុលនិយាយបធនិយាយបន្តិចហ្មងទៅណាយើងភ្ជាប់ហ្មងទៅព្រិមិត្តរបស់យើងគឺរៀងរាល់ថ្ងៃសិលនេះរៀងរាល់ថ្ងៃសិលណាគឺនៅខាងវត្តកុលតឹងគឺនៅខាងវត្តកាកុលតឹងគឺនេះគេមានកម្មវិធីអុចទៀនគេបាទមានកម្មវិធីអុចភ្លើងហើយយើងទិញប្រេងឆាយកទៅចាក់នៅកន្លែងហ្នឹងហើយយើងចាប់ដើមអុចអត់ទេជ្រះថ្លាមែនតើនៅខាងវត្តកុលតឹងអត់ទេអាហ្នឹងគេដុតខ្លាញ់កោដុតដីសោះហ្នឹងហ្នឹងគេមានចាក់ប្រេងឆាទៀតដល់ចាក់ប្រេងឆាហ្នឹងគឺគេមានន័យថាសម្រាប់ឲ្យយើងជាតិក្រោយទៅរូបសម្បត្តិយើងស្អាតស្អាតនៅងាយហើយផ្សងមិនផ្សងតែរកគូស្នេហ៍អានឹងផ្សងវាផ្សងហើយតែចង់និយាយថាឲ្យយើងជាតិក្រោយកើតមករអល់តែបើចាក់ប្រេងនងឆាវាស៊ីទៀតល្អជាតិក្រោយកើតមករអល់ហើយអត់ជំងឺទៀតនឹងងាយហើយយើងអត់នេះហ៎បាទអត់ទៀនអត់អីចឹងណាប្រិមិត្តរបស់យើងឲ្យមានកម្មវិធីបដាច់បទីតមានអីទៀតសំសួនមិនចាយល្អតាដល់ពីយុវវ័យរបស់យើងដូចនិយាយចឹងពេលដែលគាត់មានបញ្ហាអីគាត់ចូលចិត្តចង់និយាយថាស្ដាប់ធម៌ស្ដាប់អាខ្លះខ្លះអីចឹងណាបាទវាល្អសម្រាប់ផ្លូវចិត្តយើងតាបើសិនជានៅថៃនេះស្គាល់បងស្រីម្នាក់ដែលគាត់ធ្វើការនៅពេទ្យយើងទៅហ្នឹងហ្នឹងហើយគាត់សុំជួបប្រហែលមួយអាទិត្យ5ថ្ងៃទៅមួយអាទិត្យគាត់ទៅបួសហ្នឹងហើយចាអត់ទេប្រិមិត្តសាអត់ល្អមែនតើគាត់ថាស្ងប់ណាស្ងប់ស្ងប់ចិត្តហើយផ្លូវចិត្តរបស់យើងគឺរឹងមាំជាងមុនមានន័យថាពេលដែលយើងមានបញ្ហាអីក៏ដោយគឺយើងគិតតែទៅលើផ្លូវវិជ្ជមានទេយើងអត់សូវគិតទៅលើបញ្ហាអវិជ្ជមានណាគេហៅថាការពង្រឹងផ្លូវចិត្តដែលសាឡាស្ដាប់លោកគ្រូគូសភាពដែលលោកគ្រូគូសភាពថាគាត់មានកូនសិស្សម្នាក់ក៏ពិតកូនសិស្សរបស់គាត់ហ្នឹងកើតជំងឺមហារីកយូរហើយតែអត់ដែលដឹងទេតែទើបតែដឹងថាសុខភាពខ្លួនឯងគឺទ្រុឌទ្រោមតើទៅពិនិត្យពេទ្យភ្លាមណាគាត់តែដឹងខ្លួនឯងមានបញ្ហាជំងឺមហារីកភ្លាមមកទឹកស្លាប់គាត់បាក់ទឹកចិត្តទេបាក់ទឹកចិត្តហើយដេកតែបាក់ចិត្តគាត់ចេះពង្រឹងទឹកចិត្តទេណាធ្វើឲ្យជំងឺរបស់គាត់នឹងគឺសាប់ដោយលោកគ្រូអាចារ្យអេគ្រាប់និយាយអញ្ចឹងចាអាចារ្យអាសាញ៉ៃណាផ្លូវចិត្តគឺ 50% ហើយពេទ្យចង់និយាយចែកប្រិមិត្តសាក់ស្ដាប់លោកគ្រូគូសុភាពឲ្យលោកគ្រូអាចារ្យអេស្ដីងគ្នាចាពេលដែលនិយាយតទៅទៅនឹងសុខភាពឲ្យកូនសិស្សលោកគ្រូមួយទៀតពេលដែលទៅពិនិត្យដឹងថាខ្លួនឯងមានបញ្ហាជំងឺមហារីកដែរតែចាប់ផ្ដើមមកអប់រំខ្លួនឯងបែបធម៌ងាកមករើធម៌នៅរស់ទៅឥឡូវណាហើយសុខភាពធម្មតាគិតថាវាអត់អីនេះកម្មវិធីនេះគឺជ្រះថ្លាមែនតើណាប្រិមិត្តរបស់យើងនេះខ្ញុំហើយសុទ្ធតែយុវវ័យទៅមិនក្មេងមិនថាមានតែចាស់ណាសិស្សយុវវ័យទៅច្រើនណាព្រោះអញ្ចឹងនៅវត្តក៏ទៅតឹងមនិតធ្លាប់ទៅម្ដងគេមានកម្មវិធីអីច្រើនណាគេមានឲ្យយើងតាំងសមាធិចាពេលយើងអត់ធូកហើយយើងដើរដាក់ផ្កាថ្វាយព្រះថ្វាយអញ្ចឹងទៅព្រោះព្រះនៅវត្តកោតតឹងមានច្រើនអង្គមានច្រើនកន្លែងអញ្ចឹងណាដាក់ផ្កាហើយអត់ទៀនហើយដល់ពេលហើយគេស្ដាប់លោកសូត្រស្ដាប់លោកទេសអញ្ចឹងទៅគេឲ្យយើងទាំងអស់គ្នាគឺបិទភ្លើងឲ្យទាំងអស់សំបីក្នុងបរិវេណវត្តកន្លែងចិត្តយើងហ្នឹងក៏គេបិទដែរហើយឲ្យសមាធិទាំងអស់គ្នាដូចជាម៉ាន15នាទីដឹងឯងដឹងនេះមិនដឹងភ្លេចបាត់ទេតែដឹងឲ្យធ្លាប់ទៅគឺគេមានកម្មវិធីហ្នឹងហ្មងហ្នឹងឯងល្អមែនតើចង់ឲ្យយុវវ័យរបស់យើងដែលមានចង់និយាយថាមិនមែនតែមានបញ្ហាទេចង់ឲ្យយើងស្វែងយល់ពីបទធរឲ្យបានច្រើនទៅគឺល្អមែនតើណាជាពិសេសគឺវាល្អស្ងាត់ជំងឺហ្នឹងនិយាយបានតែតង់ទៅលើបទធរទេសនាឲ្យយើងរបៀបតាំងឲ្យស្ងប់អារម្មណ៍ចឹងវាល្អស្ងាត់ជំងឺនេះអត់ហ៊ានដាក់ហូគាត់ទេពួកអីប្រេមិត ABC ហើយគាត់ផ្ញើមកអត់ទេចៃអត់ថាអត់ហ៊ានពួកអីចៃមហារីគូក្បាលសាឡាមហារីគូក្បាលកោសអស់អាលីងហើយគាត់ផ្ញើហូមកក្នុងភ័យអាចារ្យអេទៀតក៏បែរថា
គាត់ស្ដាប់អាចារ្យអេងមានមកស្ដាប់អាចារ្យអេហើយគាត់ហាត់ប្រានគាត់ថាថ្ងៃខ្លះសឹងតែអត់មានកម្លាំងងើបហាត់ទេសាលាប៉ុន្តែរបៀបចង់ជំនះខ្លួនឯងងើបមកហាត់បន្តិចក្វែងបន្តិចញ៉ាំរៀងបន្លែបន្លែអញ្ចឹងទៅចាឲ្យរបៀបគាត់ថាគាត់ហ៊ានចាញ់ប្រឈមមុខច្រើនមួយសង្គមហើយចង់ឲ្យមនុស្សឆ្លាតហ្នឹងហើយតែដល់ពេលឲ្យទៅកោសក់កោអីអញ្ចឹងគាត់ថាគាត់ហ៊ានចាញ់មួយសង្គមទេតែមកស្ដាប់មកអាចារ្យអេអញ្ចឹងទៅគាត់ហ៊ានចាញ់មួយសង្គមទី1ទាំងតែខ្លួនឯងកោសក់មានសក់ទេមនុស្សស្រីហ្នឹងហើយមនុស្សស្រីទី2ខ្លួនឡើងស្គមស្គមស្គាំងទី3គឺគាត់ចាញ់តែហាត់ប្រានហើយទី4ក៏បែរថាគាត់ស្ងប់អារម្មណ៍ច្រើនណាស់គាត់ហ៊ានតម្លាក់ច្រើនណាស់ពីមុនគឺមហាមួមម៉ៅឃើញស្អីក៏មួមម៉ៅចុះចាញ់ហើយចាក់អាខ្លួនឯងក៏ប៉ុន្តែ stress ជាមួយនឹងជំងឺប៉ុន្តែគាត់ច្រើនជាមួយជំងឺដែលស្រាប់តែដល់ពេលឲ្យឃើញបងប្អូនកូនក្មួយអីមកវិញថ្ងៃទេតបទេតក៏ប្រហែលថាអាពេលខ្លះពីមុនណាអាបញ្ហាហ្នឹងបន្តិចទេក៏ស្អីគេប៉ុន្តែស្រាប់តែគាត់កាប់ចាប់ដើមការជំងឺមហារីកនឹងមកភ្លាមបន្តិចក៏ស្អីអញគេបន្តិចក៏ស្អីគេដល់ពេលឥឡូវក៏ប្រហែលថាគាត់ចាប់ដើមតលាក់ច្រើនណាបាទណាថាអីធ្វើទៅហ្នឹងហើយណាថាអីធ្វើទៅក៏ស្ងប់ច្រើនអញ្ចឹងវាជួយបានតកតងទៅនឹងជំងឺច្រើនណាប្រិមិត្តអត់ទេនិយាយជាក់ស្ដែងមែនតើប្រិមិត្តឥឡូវសម័យឥឡូវនេះយុវវ័យចាប់ដើមមានបញ្ហាផ្លូវចិត្តច្រើនណាទាំងយុវវ័យទាំងមនុស្សវ័យកណ្ដាលពួកឥឡូវដោយសារតែសម័យយើងឥឡូវគេថាកំពុងប្រកួតប្រជែងគ្នាច្រើនអញ្ចឹងណាអញ្ចឹងសម្ភារៈនិយមអីអីបូករួមនឹងបច្ចេកវិទ្យាផងដែលធ្វើឲ្យពួកយើងគឺមានបញ្ហាផ្លូវចិត្តផ្លូវអីច្រើនបាទអញ្ចឹងបានគេថាគេព្យាយាមឲ្យយើងគ្រប់គ្រងផ្លូវចិត្តហើយព្យាយាមសមាធិផ្លូវចិត្តអាជំងឺដែលគួរខ្លាចបំផុតលើពិភពលោកដែលគ្មានអ្នកណាឆ្នេកហើយថាជំងឺមហារីកផ្លូវចិត្តចា៎ជំងឺមហារីកផ្លូវចិត្តតែកើតហើយស្លាប់លឿនណាស់ប្រិមិត្តរបស់យើងដូចប្រេសិនអញ្ចឹងជំងឺអីអាហ្នឹងគេហៅដូចជំងឺមហារីកផ្លូវចិត្តពេលស្ដាប់លោកគ្រូគូសុភាពបានរើន័យពាក្យនឹងឃើញលោកគ្រូគូសុភាពថាពិតមិនមែនហៅដល់ប្រេសិនទេគេហៅជំងឺមហារីកផ្លូវចិត្តមិនពាក្យថាមហារីកស្លាប់ទេត្រូវអត់ដល់យើងមហារីកយូរយូរវាធ្វើឲ្យចិត្តយើងទ្រុឌទ្រោមមិនបាច់សម្លាប់ខ្លួននេះយូរតែខ្សោយផ្លូវចិត្តហ្នឹងក៏ស្លាប់ដែរចា៎ណាតែខ្សោយផ្លូវចិត្តហ្នឹងក៏ស្លាប់ដែរណែស្អីគេទេវគ្គនេះណាហ្នឹងហើយតែយើងសូមសម្រាកសិនណាស៊ីបើវគ្គអប់រំផ្លូវចិត្តបាទហ្នឹងហើយអប់រំផ្លូវចិត្តហ្នឹងហើយមិនដឹងថាមានអីបន្ថែមទេអឺមិនដឹងចា៎អត់អីទេអត់អីទេចាំមើលអីស៊ីស៊ីមានចាំតាចាទេអូចាទេណាអូអូអូលើចេះណែចាឥឡូវអាលីអមណាប៉ាលីប៉ាលីអមណាមានតែនិយាយតាមការយល់ហ្នឹងខ្លួនហ្នឹងឯងចាដឹងតាថាអូកុំខ្លាចមើលអត់ណៃធ្វើខ្លួនឯងឆ្លោះមើលអីក៏ត្រូវមានខាងចេះថាខ្លួនហ្នឹងឯងកំហៀនពេកចាដឹងតាបងថាគាត់ហ្នឹងអត់ឯងធ្វើនិយាយចេះហើយជួយបងពៅឯងមានទូនទីស្អីហ៊ានសម្បត្តិខ្ញុំថាថាចឹងមើលអត់ទេបងស្លាយក៏ពងតែនិយាយឯងឥឡូវអូថនឯងឲ្យទៅឲ្យគ្នាសាក់និយាយមើលស៊ីពៅចង់ចាឥឡូវណៃសាក់និយាយតិចចាអឺមកបងមកយកខ្ចីដៃស្លាយមិនធ្វើបាក់ខ្ញុំមើលឯងសាក់ធ្វើកាចមើលបងរមៃកុំធ្វើ slow ទៅធ្វើកាចចឹងដល់ប៉ៅមើលធ្វើកាចមើលឥឡូវអាពៅសាក់ប្រិតឲ្យសំដែងមួយបើថាធ្វើកាចចឹងធ្វើធ្មប់បាច់មកឥឡូវចាឯងសម្ដែងទៅសំដែងណាព្រោះអាពៅអូនឯងឃើញថាស្អីក៏គាត់ចេះសំដែងដែរណាអាពៅគឺថាចង់និយាយថាពិធីខារីដែលជួមុខតែថាល្បីផត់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 ឡើងផត់ខ្លាំងមែនទែនបើថាគឺរុញដល់ពពកហ្នឹងមិនថាត្រឹមវិញរុញឡើងគេឡើងឡើងវាអុកដល់ក្បាលអញ្ចឹងណាដល់តែមើលទៅវានៅតែម្ដងគឺគេប្រឡែងមកមកលើសោះតែបឿថាបាយក៏ចង់គូមកតែលើមកសម្រាប់ទៅព្រៀនសម្ដែងតិចទៅសម្រាប់អីព្រៀនសម្ដែងអស់មិនព្រៀនប្អូនតិចទៅប្អូនខំធានឯងឆ្លោះមកណាគេឬមកក៏ណាគេធ្វើអំពេញចិត្តណាអីអញ្ចឹងហេមកឈរអញ្ចឹងអឺអាណាគេធ្វើអីហែងធ្វើអញ្ចឹងអញសួរហែងហ៎អឺធ្វើអញ្ចឹងមើលបងឯងមើលនឹងអត់មនុស្សឲ្យមើលបងសូឡាបងឯងធ្វើដល់មើលតែកាមេរ៉ាមើលមើលតែធ្វើកាមេរ៉ាអូននិយាយទៅពិធីករនៅ ABC អ្វីក៏ត្រូវធ្វើបានដែរមែនទេណ៎អាពើមើលស្បែកស្បែកតែប្រុសណ៎ចាំទេឆ្កែវៀតណាមតាឡាឈួរទេណែចង់យល់ទេធ្វើអីធ្វើតែតែកម្លាក់តងទៅនឹងជាតិសាសឯងអូចាបងប្អូនស្ម័យគ្នាយើងទេបាទតែយើងធ្វើសម្លេងឆ្កែវាមានធូនសម្លេងខុសគ្នាសិពើបាទឆ្កែខ្មែរផ្សេងត្រូវទេហ្នឹងឥឡូវសាឡាបើសាឡាដាក់ឆ្លាតធ្វើទៅចារឿងធ្វើឆ្កែនេះកុំឲ្យខ្ញុំទៅរហូតពេកទេឆ្កែឌៀបទៅបែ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 ការ៉ាប់ការ៉ាប់ចាការ៉ាប់សាឡាក៏ថាឆ្កែចាដល់ទៅសុំសម្រាប់សិនណាឆ្កែជប៉ុនណែវិធីការនេះមកឆ្កែមើលឥឡូវធ្វើកាចវិញមើលកាចបាទអូនធ្វើកាចទៅកាចនេះបាទអើយហត់ណាស់មើលអូនឯងសាក់ធ្វើសម្រាប់ឲ្យនេះអូនកុំឲ្យវិធីការនេះមកឆ្កែគាត់មើលងាយណាអូនអើយអត់ដឹងធ្វើមិនខំអានេះចាំវែកក្រោយអូចាំវែកក្រោយមកសម្រាប់ចាំវែកមនុស្សជួយចាំណាវែកក្រោយចាំហ្នឹងឯងបងមិនគាត់នឹងធ្វើតែម្ដងអូនគាត់មានកម្មវិធីសុភ័យសម្រាប់ហ្នឹងសម្រាប់ប្លែកទៅបាទនេះតាម Facebook ចូលមកចាំណាត្រៃ Facebook ឲ្យមានទីនេះអូចាំឲ្យតកោឆ្កែផឹកទៅគ្មានចូលទេអាយកាយតើប្រិមត្តជួយតែងបងសបោវិញទៅវិញទីណាប្រិមត្តខ្លួនសបោវិញអាយកាយចូលច្រើនណា5 A5 ចាមិនអស់គេមិនអស់យើងឃើញតែគេគ្មានយើងទេតែណាមកខ្ញុំមានប្តីឥឡូវទៅប្តីទៅទីផលិតផលដើម្បីចូលទៅចងការគេផងមកឡើងចឹងអត់ទ
តិចលេងព្រិមិតរបស់យើងណាសម្រាប់លោកអ្នកដែលគាត់ត្រូវការទិញនៅផលិតផលសុខភាព ABC ព្រិមិតរបស់យើងជួយទិញផងណាបាទងើយពួកប្រុសយើងនេះគឺចង់និយាយថាប៉ុនក៏ធ្វើឈើក៏កាប់ណាសាឡាឈួតទេតែនៅតែសាឡាខ្ញុំស្មានដឹងទេប៉ុនក៏ធ្វើឈើក៏កាប់ប្តីគេគឺនៅតែយើងនឹងឯងព្រិមិតរបស់យើងចេះដូចនេះតែគាត់ត្រូវការទិញនៅផលិតផលសុខភាព ABC ណាត្រីក៏មានព្រិមិតនោះអាណិតអ្នកយកត្រីហោះលងីណាបាទចុះសើតកកមកនោះគាត់ហ្នឹងហើយម៉េចក៏ប៉ុន្តែជាផោះឲ្យតកកដាក់នៅក្នុងនេះបើឲ្យបើមិនសិនជាវិញគឺបើឡើងអស់ក្នុងកន្លាតែដើម្បីរក្សាត្រីណាដើម្បីបានត្រីដែលសម្បូរទៅដោយវីតាមីនសម្បូរទៅដោយប្រូតេអ៊ីនយកមកឲ្យព្រៃមកចាញ់ទៅញ៉ាំចឹងនិយាយពេលដឹកត្រីមកបែរត្រីកកឲ្យមើលម្នាក់បើឡើងកកវិញលើអណិតគាត់វាតែលងីយោព្រិមិតរបស់យើងចាពេលដល់បលូបានហ្នឹងឯងចឹកត្រីពីផ្អប់តម្លោទៅដេទេណាដូចទៅវាតាដេចាចៃជួយចាប់កាមេរ៉ាគាត់ផងគាត់ប្រឹងឯងប្រឹងវិញគាត់ងោកងោកទៅធ្លាក់ពីលើក្អីទេហេមើលបងតម្លោនេះនឹងឯងចង់និយាយពួកយើងជួយបីយើងធ្វើមិនទៅក៏គ្មានរីកានអត់អោជូនមេដែរណាប្រឹងទេគឺមានតែរីកាពីខ្លួនដែរនឹងឯងអរគុណណាចេះសម្រាប់លោកអ្នកដែលគាត់ត្រូវការទិញត្រីអាយយ៉ាអាយបើចង់ឡើង slash ទេបីប្របាណាព្រៃវិតបាទពីប្របាដល់4ដុល្លារជាមានសេវាកម្មទៅជូនឲ្យណាហើយគៀវពីប្របាដល់4ដុល្លារដូចគ្នាបាទហ្នឹងហើយហើយនឹងក្រោចមកយួរ72000ណាចាសម្រាប់លោកអ្នកដែលគាត់ត្រូវការទិញអាចតែទៅមកបានណាចាតែតមកខាងនេះបោះសិពើបានចា087 83 23 23 087 83 83 23នឹងតតទៅកាន់លេខរបស់លោកសាឡា010 499 499 010 499 499ឬមកក៏លោកអ្នកចាអាចតតអាចមកដល់ខាង Visual ABC ផ្ទាល់តែម្ដងនៅខាងភូមិប្រៃថ្នល់សកាចង្អែកខណ្ឌការរិទ្ធនីភ្នំពេញនៅម៉ាត់មុខហ្នឹងគឺមានលក់នៅផលិតផល ABC ហើយមួយទៀតណាថ្ងៃស្អែកថ្ងៃអាទិត្យនេះគឺមានសិពើឌីឌីមីគីទៅលក់ផលិតផលនៅខាងខេត្តកំពង់ឆ្នាំងនៅកន្លែងវាមានឯករាជ្យអញ្ចឹងកុំភ្លេចជួយគាំទ្រនៅផលិតផលរបស់ ABC ផងពីកម្មវិធីសំពេសម្រាប់បញ្ចុះលុយឆ្នាំរង្វាន់មហោស្សចារពីមិត្តគូឡុងបរិក្ខារទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការហានរបស់លោកអ្នកតើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវថ្មិញថ្មិញមានកំណកកំបោរឈាមតាមអញ្ចាញថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេបើសិនមកលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថ្នាំថ្មិញមកជូឡាអាចជួយលោកអ្នកបានថ្នាំថ្មិញមកជូឡាជាអ្នកឯកទេសបំបត្តិក្លិនមាត់ថ្នាំថ្មិញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មិញរបស់លោកអ្នកដូចជាអាការៈស្រីថ្មិញឈាមតាមអញ្ចាញថ្មិញរាគស៊ីថ្មិញឈឺថ្មិញធុំក្លិនមាត់និងធ្វើឲ្យថ្មិញសោកបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 93 733មានថ្នាំដុតថ្មីមកជូឡាណាប់ទៀតប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយៈ72ហិកតា